សួស្តីអូន ជំរាបសួរបង អូនឈ្មោះអី ឈ្មោះអុកសវណ្ណរី បងអាយុប្រហែលហើយវណ្ណរី អាយុ13ឆ្នាំ 13ឆ្នាំ ចា ហើយអេប៉ាម៉ាក់មកជាមួយអត់ មកប៉ាម៉ាក់មកជាមួយនឹងបង អញ្ចឹងមកមួយនឹងបងហើយនៅខេត្តណាដែរ នៅភ្នំពេញ នៅភ្នំពេញនេះហ៎ ចា គឺសំឡេងច្រៀងកាយវិការចេញមកដូចជាសតុនសំសួននឹងចម្រៀងនឹងហ្មង ចា អញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំពេញចិត្តនឹងចម្រៀងដែលច្រៀងមកនឹងអូសទាញអារម្មណ៍កាយវិការក៏បានរូបរាងក៏ស្អាតអ្នកចម្រៀងសំសំមែនទែន សំ ហើយក្រៅពីបទរបៀបអញ្ចឹងតើចូលចិត្តនឹងច្រៀងបទប្រភេទអីទៀតឬក៏ចូលចិត្តធ្វើអីទៀត ចូលចិត្តឲ្យបទប្រភេទទាំងអស់ អញ្ចឹងហ៎ ចា បទសម័យក៏ចេះដែរ ចា អូអញ្ចឹងពូគោះបេតុងនេះអត់ខុសហ្មងអញ្ចឹងបាទអរគុណព្រោះពូរបៀបសម័យបុរាណចង់ rock ចង់អា hip hop ក៏មានគឺដូចគ្នាចិត្តល្អប៉ុន្តែដល់អញ្ចឹងបានមកពូវិញពូប្រហាត់ប្ររៀនទាំងអស់ ចាប់ឆាយ ទាំងអស់ហ្មងហ្នឹងហើយ បង អានេះគ្រាន់តែជាអារម្មណ៍របស់ពូណាប៉ុន្តែពូពេញចិត្តពេញចិត្ត ពេញចិត្តណារី បាទពេញចិត្តនឹងចូលរួមនៅក្នុង ចា ក្រុម rock hip hop rap ប៉ុន្តែគ្នាឥឡូវហ្នឹងគាត់ការតែងខ្លួនរបស់គាត់នឹងបែបសកុតសង្គម បាទក៏ប៉ុន្តែបែបសកុតសង្គមនេះគ្រាន់តែពូប្រាប់ថាបងប្អូនចូលចិត្តនឹងអាហ្នឹងគឺត្រូវចំណងចំណូលចិត្តគ្នាមកពូបង្ហាត់បានទាំងអស់ ចាបងមិនចង់និយាយថាបានបាត់ hip hop អី ទាំងអស់ចង់និយាយថាទាំងអស់បង្ហាត់បានទាំងអស់ ថាបងចុចប៊ូតុងហ្នឹងអត់ខុសទេតែបងមានមើលខ្ញុំចុចមុនគេអត់អូនចុចមុនគេបង ដឹងថាមុនហើយក៏ប៉ុន្តែមិនប្រកាសថាអ្នកមុនហ្នឹងទាញចិត្តគេបានទេណា មិញហ្នឹងណាគ្រាន់តែខ្ញុំចុចប៊ូតុងទៅឃើញគាត់ពុបបែរចំមុខគ្នាពុបគឺស្នាមញញឹមគាត់ឡើងស្រស់ស្រាយមកខ្ញុំតែម្ដងអូយចឹងអាចបញ្ជាក់ដឹងហើយ តាមពិតក្នុងចិត្តហ្នឹងបានន័យថាស្វាគមន៍រួចស្រេចហើយព្រោះបងបងគណៈកម្មការមកឈរលើនេះមិនមិនស្វាគមន៍មិនបានប៉ុន្តែចិត្តគាត់គឺគាត់ពេញចិត្តខ្ញុំហើយ បាយមើលតាសម្លៀកបំពាក់ហើយប្រភេទសម្លេងគឺដូចតែម្ដងចា គឺដូចចាណារីតាមពិតចាការរៀបចំខ្លួនតម្រូវទៅតាមបទចម្រៀងរបស់ប្អូនច្រៀងបាញ់មិញ ចា អញ្ចឹងសម្លេងទាំងការរៀបចំខ្លួនរបស់យើងនឹងគឺស័ក្តិសមនឹងបទចម្រៀងស័ក្តិសមជាការដែលយើងចូលរួមប្រឡងហើយមើលទៅទឹកមុខរបស់ប្អូននឹងគឺញញឹមស្រស់ពោពេញដោយភាពក្លាហានអញ្ចឹងពួកគាត់ចុចមុនចុចក្រោយអត់សំខាន់ទេសំខាន់អ្នកណាគេដែលអាចជួយឲ្យប្អូនទទួលបាននូវភាពជោគជ័យទៅថ្ងៃមុខណា ចា គិតមើលមើលគិតមើលមើល សំឡេងគឺក្អួនក្អៅមែនតែនការអឿនការលើកដាក់សំឡេងគឺល្អទាំងអស់តែម្ដងចាហើយសំឡេងប្រភេទរបស់ប្អូនចាបទចម្រៀងដែលប្អូនរើសចាគឺអាចនឹងត្រូវជាមួយនឹង style បងច្រើនចាអញ្ចឹងប្អូនដឹងហើយថាអាចត្រូវជ្រើសរើសយកបងមែនទេ អត់ប្រកាសទេណោះណា និយាយអីនិយាយទៅប៉ុន្តែគាត់មើលតែខ្ញុំទេ ចាមើលគាត់ឈរចំកដាលហ្នឹងហ្មង ចា មែនទេ ចា អូនអើយគាត់កាចាណាគាត់កាចា ឥឡូវ គាត់កាចា ណែ ចា បើបងកាចវិញណាបងមិនមែននិយាយមួយក្មួយល្អអញ្ចឹងទេណែណែមិនដឹងគេកាចគេ កាច ផ្អែមល្ហែមសឹងអីខ្លួនឯងដែលកាចឃើញទេអត់ទាន់មានអីទេនេះឃើញទេដោយសារតែកាចហ្នឹងឃើញទេនេះមួយមើលទេនេះមួយមើលឃើញទេអត់ទាន់មានអីទេឃើញទេដោយសារតែកាច អីគេបងអត់ទាន់មានអី ទេអត់មានណាក្បែរទេអត់ដឹងទេ ចាភ័យអត់អូនភ័យអត់ អត់ភ័យផង អត់ភ័យទេមែនទេ ចា ហើយឥឡូវបានបងបងទាំងអស់គ្នាទាំង3ហ្នឹងចុចប៊ូតុងទាំង3ចឹងអារម្មណ៍បងប្អូនយ៉ាងម៉េចដែររំភើប អារម្មណ៍ពិតជារំភើបមែនតើ ចាអូយហើយសំខាន់ផុតគឺបងអ្នកគោះមុនគេហ្នឹងបងដឹងថាអារម្មណ៍បងឯងហ្នឹងគឺផ្ដោតមកលើបងមុនគេតែម្ដងរំភើបមុនគេតែម្ដង អូខេអញ្ចឹងឥឡូវអឺបងអូនអាចធ្វើការសម្រេចចិត្តថាជ្រើសរើសយក coach រូបណា បង សា អរគុណអរគុណអូនណាអូយអរគុណច្រើនអូនណាហើយអឺបងនឹងប្រហាត់បង្រៀនអូនបន្ថែមទៀតចានៅចំណុចខ្វះខាតណាចាអរគុណចាអូនអូន bye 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 បងបង bye bye ចា bye bye ចាជំរាបលាជំរាបលាចា អញ្ចឹងពូអត់បានបង្ហាត់ទេណាពូអត់បានបង្ហាត់ទេណានិយាយគ្នាហើយតិចថាអូយឲ្យស្រឡាញ់គាត់ថាពូបានបង្ហាត់ទេពូអត់បានបង្ហាត់ទេណាលើអត់កុំខូចចិត្តណា ចាបងចានេះគឺជាកាបូបចាបងជូនប្អូន សម្រាប់ប្អូនដាក់ចាសម្ភារៈទៅសាលាចាអរគុណណាចាអរគុណ អរគុណ អូនចា ច្រើនបង ហើយអឺ អូយខ្ជូតមែនតើនេះឡើងស្រស់ហ្មងណាចាអរគុណអូនណា អរគុណគុណបង ចាចា